រុស្ស៊ីបាញ់ស្រោចមីស៊ីលលើទីក្រុងនានារបស់អ៊ុយក្រែនបណ្ដាលឲ្យចំមន្ទីរពេទ្យកូម៉ាដ៏ធំបំផុតមួយនៅក្នុងទីក្រុងគៀវការបាញ់ស្រោចមីស៊ីលចូលទៅក្នុងទីក្រុងនានារបស់ប្រទេសអ៊ុយក្រែននេះត្រូវបានធ្វើឡើងពីសំណាក់កងទ័ពរបស់រុស្ស៊ីនៅថ្ងៃទី8ខែកក្កដាឆ្នាំ2024អ្វីដែលធ្វើឲ្យពិភពលោកមានការតក់ស្លុតខ្លាំងបំផុតចំពោះការវាយប្រហារនេះគឺមីស៊ីលរបស់រុស្ស៊ីបានធ្លាក់ចំមន្ទីរពេទ្យកូម៉ាដែលមានឈ្មោះថាអូម៉ាឌីតដែលជាមន្ទីរពេទ្យធំបំផុតមួយនៅក្នុងទីក្រុងគៀវមីស៊ីលតាមមីក្រូបរបស់រុស្ស៊ីបានធ្វើមន្ទីរពេទ្យនេះបះរលំហើយភ្លាមៗក៏បានរកឃើញថាមានមនុស្សស្លាប់ចំនួន2នាក់ដែលសុទ្ធតែជាវិជ្ជាបណ្ឌិតបើតាមអភិបាលទីក្រុងគៀវលោកវីតាលីគ្រីស្កូនេះគឺជាមន្ទីរពេទ្យកូម៉ាមានឯកទេសខាងព្យាបាលជំងឺមហារីកនិងវាកាត់ផ្លាស់ប្តូរសរីរាង្គនៅក្នុងគណៈពេទ្យដែលមីស៊ីលនេះធ្លាក់ចំមន្ទីរពេទ្យនោះគឺមានកុមារចង្ហោយណាស់20នាក់កំពុងតែសម្រាប់ព្យាបាលទង្វើរបស់រុស្ស៊ីដោយការបាញ់ស្រោចមីស៊ីលចូលទៅកាន់ទីក្រុងនានាក្នុងប្រទេសអ៊ុយក្រែនបណ្ដាលឲ្យប្រជាជនស៊ីវិលស្លាប់ក្នុងរបួសជាច្រើននាក់នេះកំពុងតែទទួលរងនឹងការថ្កោលទោសយ៉ាងខ្លាំងពីសំណាក់អន្តរជាតិប្រទេសលោកខាងលិចដែលជាសហមិត្តរបស់អ៊ុយក្រែនបានចេញមុខថ្កោលទោសខ្លាំងៗចំពោះទង្វើដ៏ប្រិយផ្សាយរបស់រុស្ស៊ីជាពិសេសគឺការបាញ់មីស៊ីលទៅលើមន្ទីរពេទ្យកូម៉ានៅក្នុងនោះមានប្រធានគោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបផងដែរគឺលោក Joseph Borrellដែលបានចាប់ប្រកាសថារុស្ស៊ីបានកំណត់គោលដៅទៅលើប្រជាជនស៊ីវិលអ៊ុយក្រែនចំណែកអគ្គលេខាធិការនៃអង្គការសហប្រជាជាតិលោក Antonio Guterres ក៏បានថ្កោលទោសចំពោះទង្វើរបស់រុស្ស៊ីផងដែរដែលបានចាត់ទុកថានេះគឺជាអំពើប្រិយផ្សៃនិងគួរឲ្យតក់ស្លុតជាទីបំផុតយ៉ាងណាក៏ដោយរុស្ស៊ីបានបដិសេធថាខ្លួនមិនបានកំណត់គោលដៅទៅលើប្រជាជនស៊ីវិលរបស់អ៊ុយក្រែននោះទេមន្ទីរពេទ្យមួយនេះទទួលរងគ្រោះថ្នាក់ដោយសារតែកំទេចមីស៊ីលកាត់ឡើងពីការស្ទាក់ចាប់ដោយប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនទៅលើមីស៊ីលរបស់ប្រទេសរុស្ស៊ីតែប៉ុណ្ណោះបើតាមការលើកឡើងរបស់អភិបាលក្រុងគៀវលោកលីស្កូនៅក្នុងការវាយប្រហារនេះមិនមែនមានតែមីស៊ីលប៉ុណ្ណោះទេនិងមានយន្តហោះដ្រូនប្រភេទកាមីកាសេរាប់សិបគ្រឿងផ្សេងទៀតបន្ទាប់ពីបានមើលឃើញហេតុការណ៍មួយនេះលោកប្រធានាធិបតីអាមេរិកជូបៃដិនបានប្រកាសថាខ្លួននឹងផ្តល់ប្រព័ន្ធការពារដែនអាកាសបន្ថែមទៀតទៅដល់ប្រទេសអ៊ុយក្រែនដើម្បីទប់ទល់ជាមួយនឹងការវាយប្រហារដោយមីស៊ីលនិងយន្តហោះដ្រូនរបស់រុស្ស៊ីលោកបានលើកឡើងថានៅក្នុងកិច្ចប្រជុំអង្គការ NATO នៅក្នុងទីក្រុង Washington សប្តាហ៍នេះលោកនឹងប្រទេសជាសហមិត្តនឹងប្រកាសផ្តល់ជំនួយបន្ថែមទៅដល់ទីក្រុងគៀវសូមបញ្ជាក់ថាការវាយប្រហារដោយមីស៊ីលចូលទៅកាន់មន្ទីរពេទ្យកូម៉ានេះបណ្តាលឲ្យមនុស្សស្លាប់ចំនួន37នាក់ក្នុងនោះមានកុមារចំនួន3នាក់និងមនុស្សជាង170នាក់រងរបួស